សង្កបាឡូឃឹមមុនណាឲ្យជួយបកស្រាយអំពីករណីយកិច្ចបន្ថែមទៀតលើសគឺឃើញចំណុចណាខ្លះដែលបុគ្គលជាមសុហ៊ានសរសើររដ្ឋាភិបាលខ្មែរថាមានមេត្តាធម៌បើរដ្ឋាភិបាលខ្មែរមានមេត្តាធម៌តើគូធ្វើឲ្យពលរដ្ឋរបស់ខ្លួននឹងបែកបងបែកប្អូនធ្វើចំណាក់ស្រុកទៅកាន់ប្រទេសដទៃក្នុងនាមជាកលីគីទេកណាសូមរត់បាទសូមស្វាគមន៍អង្គគ្រូហើយសូមស្វាគមន៍ព្រះសង្ឃគ្រប់អង្គទូទាំងពិភពលោកហើយសូមចម្រើនពរដល់ញាតិញោមប្រជាពលរដ្ឋពុទ្ធបរិស័ទណាទាំងអស់គ្នាដោយសេចក្តីរាប់អានផងដែរហើយនេះខ្ញុំកណាស្មារតីបានដៃគូជាមួយនឹងព្រះអង្គគ្រូដើម្បីជជែកបញ្ញាពីបញ្ហានានាតកតងនឹងការវិវត្តនៃនយោបាយនៅក្នុងបរិជនិចកម្ពុជាយើងហើយជាពិសេសគឺតកតងនឹងប្រធានបទលោកជើងសុបលោកជើងសុកហើយជើងសុគុណជើងសុកលោកសុគុណហើយជើងសុកណាលោកសុកសុគុណហើយជើងសុកដែលសរសើររដ្ឋាភិបាលថាមានមេត្តាធម៌លើពលករពលករនីកម្មករកម្មករនីណាក្នុងនាមជាប្រជាពលរដ្ឋទូទាំងប្រទេសតកតងទៅនឹងកតបកិច្ចរបស់ប្រជាពលរដ្ឋគឺបានន័យថាប្រជាពលរដ្ឋមានសិទ្ធិគ្រប់គ្នាទទួលបាននៅកតបកិច្ចដែលត្រូវតបស្នងពីអាជ្ញាធររដ្ឋជាពិសេសពីរបបដឹកនាំពីអ្នកដឹកនាំពីអ្នកគ្រប់គ្រងប្រទេសនឹងដូចជាការទទួលបានសិទ្ធិនៅការងារក៏ដូចជាសិទ្ធិអ្វីដែលពីកំណើតមកអញ្ចឹងតកតងនឹងការបង្កើតចរន្តទីផ្សារការងារគឺជាភារកិច្ចរបស់រដ្ឋធម្មតាទេរដ្ឋណាក៏ដោយនៅលើពិភពលោកនៅប្រទេសណាក៏ដោយគឺមានន័យថាឋានៈដឹកនាំរដ្ឋគឺមានទទួលមានភារកិច្ចទទួលបន្ទុកទទួលខុសត្រូវលើសេដ្ឋកិច្ចលើនយោបាយលើសង្គមហើយសេដ្ឋកិច្ចនេះយើងដឹងហើយថាតកតងនឹងការបង្កើតទីផ្សារការងារឲ្យប្រជាពលរដ្ឋធ្វើឲ្យបានគ្រប់គ្នាដែលគាត់មានលទ្ធភាពអាចធ្វើបានទៅតាមជំនាញចំណេះក៏ដូចជាបច្ចេកទេសរៀងៗខ្លួននេះហើយគឺជាកតបកិច្ចជាភារកិច្ចរបស់រដ្ឋាភិបាលមិនមែនមានមេត្តាធម៌ឬក៏ករុណាធម៌អ្វីនោះទេនេះគឺជាកតបកិច្ចអញ្ចឹងយើងនិយាយពីថ្នាក់ដឹកនាំពិភពលោកប្រទេសណាក៏គេមានតួនាទីដឹកនាំរដ្ឋហើយគេប្រមាលមើលពីចក្ខុវិស័យនៅក្នុងប្រទេសនីមួយៗថាគួរបង្កើនការងារទីផ្សារការងារទីផ្សារពាណិជ្ជកម្មយ៉ាងណានៅក្នុងប្រទេសនីមួយៗឲ្យប្រជាពលរដ្ឋគេមានលទ្ធភាពរស់បានសមរម្យអាចទទួលបានប្រាក់កម្រៃសមរម្យហើយអាចរស់នៅប្រកបទៅដោយសេចក្តីថ្លៃថ្នូរបាននៅក្នុងប្រទេសរបស់ខ្លួននេះគឺជាភារកិច្ចជាកតាបកិច្ចរបស់ថ្នាក់ដឹកនាំនិយាយពីរឿងថ្នាក់ដឹកនាំនេះទៀតសោតនៅក្នុងទឹកស្ដីពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់តសម្ដែងថាអ្នកដឹកនាំក៏ត្រូវតែមានធម៌បើថាអ្នកដឹកនាំមានទស្សពិតរិទ្ធធម៌អ្នកដឹកនាំត្រូវមាននយោធម៌គឺបើនិយាយថាកាលណាបើយើងដឹកនាំមាននយោធម៌នឹងខ្លួនធ្វើឲ្យនយោធ្វើឲ្យប្រធានស្ថាប័នប្រធានអង្គភាពអាជ្ញាធររដ្ឋនឹងគឺមានតម្លៃ
ើយកាលណាបើគ្មាននយោធរឬក៏គុណធម៌ជាអ្នកដឹកនាំទេធ្វើឲ្យស្ថាប័នឬអង្គភាពក្នុងនាមជាអ្នកដឹកនាំហ្នឹងគឺវាអត់មានតម្លៃទេហើយតម្លៃនៅក្នុងការដែលយើងដឹកនាំគេនៅក្នុងទ្រឹស្ដីពុទ្ធសាសនាពុទ្ធលោកសំដែងអំពីនយោធរ6មានខម្មាជាកិរិយានិងឧទ្ឋានៈហើយនឹងតេយាអិកណាទាំង6ហ្នឹងគឺទី1ខម្មាគឺមានសក្តិមានសក្តិអត់ធន់មិនថាអត់ធន់ទៅនឹងការដឹកនាំអត់ធន់ទៅនឹងការរិះគន់អត់ធន់ទៅនឹងការងារដែលជាកតបកិច្ចជាភារកិច្ចរបស់យើងមិនការផ្សព្វផ្សាយទៅក្នុងគោលងងហើយដើម្បីប្រជាពិធត់ឬក៏ដើម្បីអូសទាញក្នុងផលប្រយោជន៍អីទេអត់ទេគឺបានន័យថាគឺមានសក្តិអំណត់អំណត់អត់ធ្មត់ចំពោះភារកិច្ចដែលខ្លួនក្នុងនាមជាអាជ្ញាធររដ្ឋទី2គឺយើងជារលឹកឲ្យរឿយៗក្នុងនាមជាអ្នកដឹកនាំយើងមិនយល់រួមថាមិននៅនឹងមួយកន្លែងទេគឺខួរក្បាលយើងត្រូវមានអាប់ដេតគឺយើងត្រូវបង្កើតគេថាយុទ្ធសាស្ត្រផែនការយុទ្ធសាស្ត្រច្បាស់លាស់ត្រូវមានគោលដងត្រូវមានបេសកកម្មទស្សនវិស័យចក្ខុវិស័យធ្វើម៉េចនៅក្នុងប្រទេសនីមួយៗនៅក្នុងអង្គភាពដែលខ្លួនដឹកនាំនោះធ្វើម៉េចបង្កើនការងារទីផ្សារការងារឬយ៉ាងម៉េចធ្វើឲ្យប្រជាពលរដ្ឋក្នុងស្រុកនោះមានការងារធ្វើគ្រប់គ្នាទិសវិងដូចសប្តាហ៍ថ្ងៃប្រជាពលរដ្ឋខ្មែរយើងជាងពាក់កដាលហើយបានធ្វើការចំណាក់ស្រុកអ្នកខ្លះចំណាក់ទៅប្រទេសកូរ៉េអ្នកខ្លះចំណាក់មកប្រទេសថៃទៅម៉ាឡេឬក៏ប្រទេសជិតខាងមួយចំនួនហ្នឹងគឺប្រជាពលរដ្ឋយើងបានចំណាក់ស្រុកយ៉ាងច្រើនហើយមិនត្រឹមតែចំណាក់ស្រុកដោយស្របច្បាប់ទេអ្នកខ្លះចំណាក់ស្រុកដោយខុសច្បាប់ទៀតដោយខុសច្បាប់ទៀតដោយសារអីដោយសារថានៅក្នុងប្រទេសរបស់ខ្លួនហ្នឹងពុំមានការងារគ្រប់គ្រាន់ដែលគាត់អាចធ្វើបានហើយបើមានការងារធ្វើដែរប៉ុន្តែការងារហ្នឹងគឺមានប្រាក់កម្រៃទាបរហូតដល់អង្គភាពឬក៏សហគ្រាសមួយចំនួនហ្នឹងគឺបានន័យថាបានរំលោភទៅលើនឹងច្បាប់ការងារធ្វើការងារហើយមិនព្រមបង់ប្រាក់ខែឲ្យឬក៏ប្រាក់ខែតិចតួចមិនអាចពួកគាត់រស់បានអញ្ចឹងចង់មិនចង់គឺបង្ខំឲ្យប្រជាពលរដ្ឋហ្នឹងនាំគ្នាចំណាក់ស្រុកហើយការដែលចំណាក់ស្រុករបស់ប្រជាពលរដ្ឋម្នាក់ៗហ្នឹងគឺអ្នកដែលចំណាក់ស្រុកដោយស្របច្បាប់គាត់មានប៉ាសពតណាមានលិខិតឆ្លងដែនធ្វើដំណើរអញ្ចឹងការដែលគាត់ទទួលបាននៅសិទ្ធនៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរគាត់បានបង់លើថ្លៃសេវាទៅធ្វើប៉ាសពតហើយសេវាប៉ាសពតហ្នឹងទៀតសោតយើងបើប្រៀបធៀបប្រទេសជិតខាងគេតម្លៃទាបជាងយើងមែនទែនដូចជាវៀតណាមដូចជាថៃអីហ្នឹងតែ20 30ដុល្លារគេអាចធ្វើបានប៉ុន្តែដោយឡែកនៅប្រទេសខ្មែរយើងស្ទើរតែ100ដុល្លារជាងមិនអាចធ្វើបាន100ដុល្លារជាងហ្នឹងរយៈពេលវែងហើយបើលើសពីហ្នឹង200ដុល្លារអីហ្នឹងអានោះរយៈពេលខ្លីនេះវាមានលក្ខណៈពិសេសមានអាសេវាពិសេសគេថែមទៀតផងហើយសួរថាទាំងធ្វើសកម្មភាពដែលយើងធ្វើបែបនេះសួរថាយើងធ្វើទៅដើម្បីជួយប្រជាពលរដ្ឋយើងឬក៏យើងដើម្បីធ្វើបាបប្រជាពលរដ្ឋយើងតាមពិតវិធីសាស្ត្រនៃការជួយប្រជាពលរដ្ឋគឺបានន័យថាយើងជួយកាត់បន្ថយនៃការចំណាយដល់ច្រើនលើសលប់របស់គាត់ឧទាហរណ៍ថាចំណាយ
100ដុល្លារមកត្រឹម30ដុល្លារអីហ្នឹងយើងអាចថាយើងជួយជាប្រវត្តិប៉ុន្តែនេះមិនមែនជួយជាប្រវត្តិទេបើនេះថាជួយជន់កឬក៏ជួយច្បាច់កគាត់បន្ថែមទៀតមែនថាបង្កប់ទៅដល់រូបភាពនៃអង្គើពុកលួយធ្វើអ្វីក៏ដោយមិនមានតម្លាភាពកណ្ដីភាពត្រឹមត្រូវនេះហើយដែលធ្វើឲ្យប្រជាពលរដ្ឋគាត់ឆ្អែតច្អន់គាត់នឿយណាយគាត់ធន់ទ្រាំទៅនឹងការិយាធិបតេយ្យផ្សេងផ្សេងនៅក្នុងវិស័យរបស់រដ្ឋនេះហើយគឺជាកាតព្វកិច្ចជាភារកិច្ចរបស់រដ្ឋគ្រប់ស្ថាប័នផ្នែកគុណអង្គភាពដែលក្នុងនាមជាអ្នកដឹកនាំគណៈ